នៅដំបន់សាបូរេស៊ីយ៉ាគណៈរុស្ស៊ីខំវាយដើម្បីបំបែកខ្សែត្រីមរបស់កងទ័ពអ៊ុយក្រែនដែលឡោមព័ទ្ធដំបន់សាបូរេស៊ីយ៉ារយៈពេល1សប្តាហ៍មកនេះសាបរមាននេះប្រតិអ៊ុយក្រែន The New Voice of Ukraine បានចុះផ្សាយថាកងកម្លាំងនៃកងទ័ពរុស្ស៊ីនៅប្រមាណសប្តាហ៍មកនេះជាពិសេសគឺប្រមាណថ្ងៃមកនេះបានបើកប្រំបត្តិការវាយបោកទៅលើកងទ័ពអ៊ុយក្រែនយ៉ាងសម្បើ នៅផ្នែកមួយនៃតំបន់សាបូរីសៀយ៉ាដែលអ៊ុយក្រែនលើកតបនឹងវាយយកបាននោះហើយអ៊ុយក្រែនក៏ប៉ុងតែវាយសម្រត់ដើម្បីរំដោះសាបូរីសៀយ៉ានោះត្រឡប់មកវិញនេះបយងតាមការចុះផ្សាយរបស់អង្គភិបចារកម្មនៃចក្រភពអង់គ្លេសដែលបានផ្សាយឲ្យដឹងកាលពីថ្ងៃទី8មករាយោងតាមប្រភពដដែលនេះ នឹងអ្នកវិភាគរបស់អង្គភាពចារកម្មនៃกระทรวงកាភិជាតិចក្រភពអង់គ្លេសបានដូចថារុស្ស៊ីកំពុងតែបងចំណាយសាច់ឈាមឈាមស្រស់របស់កងតោរបស់ខ្លួនយ៉ាងសំបើមធ្វើយ៉ាងណាទុបទុលឬក៏វាយបំបែកខ្សែត្រៀមជູ່មុខរបស់កងតោអ៊ុក្រែនដែលស្ថិតនៅទីក្រុងចំនួន2នៃតំបន់សាបូរីសៀ য়া ដែល អ៊ុយក្រែនយកបាននោះគឺទីក្រុង Vazhiliiska និងទីក្រុង Orykhiv យោងតាមប្រពន្ធដដែលនេះរុស្ស៊ីធ្លាប់គ្រប់គ្រងតំបន់ Vazhiliiska នៅផ្នែកមួយនៃតំបន់ Lepro គឺនៅភូមិខាងត្បូងនៃទីក្រុង Zaporizhia ហើយនៅទីនេះទីក្រុងនេះធ្លាក់មកក្រុមអ៊ុយក្រែន មូលភៀកធម្មទៅហើយគឺនៅទីក្រុងវ៉ាស៊ីលីកានេះគណៈនេះនៅទីក្រុងរីគីវណោះវិញចម្ងាយ40គីឡូម៉ែត្រពីទីក្រុងវ៉ាស៊ីលីកានៅភៀកខាងកើតប្រទេសឆ្លាក់ក្នុងសមរភូមិដ៏សាហាវបំផុតរវាងកងទ័ពរុស្ស៊ីនិងកងទ័ពអ៊ុយក្រែនរុស្ស៊ីដាក់ផែនការវាយកភូមិវាយកក្រុងពីនេះត្រឡប់មកវិញពីអ៊ុយក្រែនប៉ុន្តែមិនបានសម្រេចនោះទេ នៅគណៈដែលទីក្រុងសាបូរីសៀទាំងមូលត្រូវបានឡោមព័ទ្ធជាប់ទៅហើយដោយកងទ័ពអ៊ុយក្រែនយោងតាមប្រពုចចារកម្មរបស់អង់គ្លេសបាននឹងថារុស្ស៊ីព្យាយាមរក្សាកងទ័ពរបស់ខ្លួននៅក្នុងតំបន់សាបូរីសៀទូបីកងទ័ពអ៊ុយក្រែនឡោមព័ទ្ធក្រោយនោះតែរុស្ស៊ីបើកប្រំត្តការវិយរាហាកងទ័ពអ៊ុយក្រែននៅខាងក្រូចខ្នងក៏ កងទ័ពអ៊ុយក្រែនកំពុងតែទប់ទល់យ៉ាងក្រាញនៅនានាបំផុតតាមសេចក្តីរាយការណ៍បានដឹងថាសាបូរីសៀយ៉ានៅភូមិក្រុងបងប្រទេសដែលអ៊ុយក្រែនវាយកឲ្យបានមកវិញនៅប្រមាណសម្រាកមុខនេះវាបានធ្លាក់នៅក្នុងការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ីជាច្រើនសម្រាកមកហើយហើយរដ្ឋដាល់សភានៃប្រទេសរុស្ស៊ីបានអនុម័តដំបង់សាបូរីសៀយ៉ានេះថាជាទឹកដីរបស់រុស្ស៊ីទៅហើយ គឺដ <that> ូចតំប anyway, ន yup ់ Kherson ដ <-tab> ូចខេតនៃហាននិងដូចែកផងដែរតែតំបន់ទាំងបួននេះរុស្ស៊ីគ្រប់គ្រងបានប្រមាណជា50%តែបំណងនៅពេលដែលកងទ័ពអ៊ុយក្រែនវាយកបានពាក់កណ្ដាលទាំងនោះជាពិសេសបើនៅតំបន់ Kherson <umen> និងវិញកងទ័ពអ៊ុយក្រែនយកបានសឹងតែទឹកអស់ទៅហើយនៅពេលនេះរហូតដល់ដេញកងទ័ពរុស្ស៊ីឲ្យធ្លាក់ត្រូចមកខាងនៃទន្លេ Dnipro ទីផក អ្នកជំនាញផ្នែកយោធាមើលឃើញថាការវាយលុករបស់กองทัพยูเครนចូលទៅសาปូរីเซียនៅប្រហែលថ្ងៃចុងក្រឹកនេះគឺជាការគម្រាមយ៉ាងខ្លាំងបំផុតក្នុងការឲ្យกองทัพรัสเซียប្រហែលជា300ទៅ400នាក់ឲ្យទម្លាក់អាវុធចុះតែរុស្ស៊ីមិនព្រមឲ្យกองทัพទាំងនោះទម្លាក់អាវុធនោះទេរុស្ស៊ីបានសម្ដែងបញ្ជូនទ័ពរបស់ពួកគេ មកបើកប្រំបត្តិការយោធាខੰងក្រូចខ្នងកងតពុយអ៊ុយក្រែនតែកបណ្ដាលពេលនេះអ៊ុយក្រែននៅតែមានព្រៀបក្នុងសមរភូមិនៅតំបន់សាបូរីសៀយ៉ានេះអ្នកជំនាញមើលឃើញថាទីបំផុតជាពម្រួយទេស្វាមមួយដែលផ្ដោតឈប់តំបន់ក្រីមៀ មកសាបូរីសៀយ៉ានេះអាចនឹងត្រូវវាយប្រហារផ្ដាច់ដោយកងទ័ពអ៊ុយក្រែនបើកងទ័ពអ៊ុយក្រែនវាយយកបានស្ពីនមួយនេះមានន័យថាការដឹកផោះភីដឹកក្របរំសើវចេញពីតំបន់គ្រីមៀជាអព្ភุทូបដែលរុស្ស៊ីយកបានពីអ៊ុយក្រែននាឆ្នាំ2014នោះគឺមានន័យថាសាបូរីសៀយ៉ាងើយថ្្លាក់បំផុតនៅក្រមការគ្រប់គ្រងវាយយកបានវិញដោយកងទ័ព អ៊ុយក្រែនយ៉ាងណាក៏ដោយបើនិយាយពីភាពខាងកើតប្រទេសណោះវិញมันស្ងប់ស្ងល់ little គឺសង្គ្រាមកាន់តែឆេះកោចយ៉ាងធุนធ្ងរបំផុតនៅពេលនេះសារព័ត៌មានរបស់ Ukraine The Voice of Ukraine បានស្រង់ប្រភពរបស់ក្រសួងការបរទេសនៃប្រទេសនេះចាប់ផ្សាយថានៅខេតលុយហាននិងខេតដូនេកគឺកងទ័ព Ukraine កំពុងតែវាយកទីតាំងរបស់ខ្លួនមកវិញឲ្យបានជឿនថៃទីតាំង រហូតដល់វិយដិញកងទ័ពរុស្ស៊ីឲ្យចេញពីទីក្រុងមួយចំនួននៅតំបន់នោះទៀតផងស្គីដីរេកាបានដឹងថាតំបន់ Bakhmut ដែលស្ថិតនៅក្នុងទឹកដីនៃខេត្ត Donetsk នេះអ៊ុយក្រែនយកបានហើយរុស្ស៊ីព្យាយាមវាយកមកវិញបន្តែកចូលប្រជុំចុះនោះទីដោយកងទ័ពអ៊ុយក្រែនដាក់បារះនិងរៀបសាច់ត្រៀមយ៉ាងណែនបំផុតទីបំផុតកងទ័ពអ៊ុយក្រែន ដកនរមដោយអដាមសេនីយ៉ែនហ្គេនឌីប្រីហ្គោហ្សីនបានដកទ័ពត្រឡប់ទៅវិញចេញឆ្ងាយពីបេកមូតហើយបានប្រាប់ទៅលោកពូទីនថាអ៊ុយក្រែនគឺមានលទ្ធភាពការពីដំណើរនេះយ៉ាងរឹងមាំបំផុតរុស្ស៊ីពិបាកនឹងយកដំណើរនេះមកវិញអីបានទោះអន្តរកម្មដោយប្រព័ន្ធវិសិលបាញ់ស្រោចចូលដំណើរនេះក៏ពិបាកកាន់តែខ្លាំងបំផុត មេតបរបស់អ៊ុយក្រែនម្នាក់នេះឥឡូវតំណងត្រូវបានគេដកហូតអំណាចទៅហើយព្រោះទស្សនាវដ្តី Newsweek របស់អង់គ្លេសចោទសាយថាគេហៅគាត់ថាអតីតអធិបតីច្នៃទៅហើយក្រោយពីគាត់បញ្ជូនលិខិតសម្តុះលោកពូទីនថាវាលមិនឈ្នះអ៊ុយក្រែនទេនៅតំបន់បេកមូតម្យ៉ាងបរោះបរ្អោះនេះអាអង្ថាសំបីតែវីនៅលើទឹកដីអ៊ុយក្រែនក៏មិនឈ្នះកងទ័ពអ៊ុយក្រែនផងដែរគឺមានផ្លូវដែលរុស្ស៊ី រុកជិគជំនះបាននោះទីនៅក្នុងអំឡងសង្គ្រាមរយៈពេល1ខែចុងក្រោយនេះ The New Voice of Ukraine បានចុះផ្សាយថាកងទ័ពរុករបស់ Ukraine វាយកបានទីតាំងចំនួន16ទីតាំងនៅ phía ខាងត្បូងប្រទេសជាពិសេសគឺនៅតំបន់ Zaporizhia នេះហើយ16ទីតាំងនេះឥឡូវនេះត្រូវបានវាយចំជ្រុំដោយវិសីរបស់ Russia យ៉ាងខ្លាំងប៉ុតអ៊ុយក្រែនថាសមរភូមិដ៏ក្តៅបំផុតគឺរុស្ស៊ីចង់វាយទម្លុះខ្សែត្រៀមរបស់អ៊ុយក្រែនដែលឡោមព័ទ្ធសាបូរីសៀ។អ្នកជំនាញមើលឃើញថាបើរុស្ស៊ីមិនអាចវាយយកបានទីតាំងណាមួយបានពីអ៊ុយក្រែនមកវិញ។ ទាំង16ទីតាំងរដ្ឋទាំងទីតាំងដែលកំពុងប្រឈមមុខដាក់គ្នាយ៉ាងខ្លាំងបំផុតនោះចំនួន2ទីតាំងនៅតំបន់សាបូរីសៀបើយកមកបានក្នុងអំឡុងមួយសัปดาห์ទៀតមានលេចថាកងទ័ពរុស្ស៊ីដែលឡោមព័ទ្ធដល់កងទ័ពអ៊ុក្រែននៅតំបន់សាបូរីសាយាទាំងមូលអាចនឹងអត់បាច់ស្លាប់ដូចនេះហើយបានជា អ្នកជំនាញផ្នែកយុទ្ធាធិបមើលឃើញថាអ៊ុយក្រែនតំណងនឹងបាញ់ផ្តាច់ស្ពានមួយដែលតបជាប់ពីគ្រីមៀមកសាពូរីសៀដើម្បីកាត់ផ្តាច់ការដឹកផុសភីរបស់រុស្ស៊ីជួយកងទ័ពរបស់ខ្លួននៅសាពូរីសៀនេះអ្នកជំនាញផ្នែកយុទ្ធាធិបរបស់ពុបប្រចាំប្រទេសមើលឃើញទៀតថាបើសាពូរីសៀធ្លាក់មកក្រោមការគ្រប់គ្រងរបស់កងទ័ពអ៊ុយក្រែនវិញគឺមិនយុត្តិអ៊ុយក្រែននិងបាក់ប្រម្បត្តិការសឹកវាយលុកលុយដំបានគ្រីមៀ បាក់អ៊ុយក្រែនបាក់ប្រណម្បត្តិការសឹកវាយចោលគ្រីមៀដោយការអះអាងរបស់ប្រធានចារកម្មអ៊ុយក្រែនគឺលោកគីរីឡូម անդ ាណៅបានបង្ហើបឯងថានៅខែមីនាយ៉ាងយុបបំផុតនេះគឺទបអ៊ុយក្រែននិងសម្្រាច់បាក់ប្រណម្បត្តិការសឹកវាយចោលគ្រីមៀហើយហើយពេលនោះដំណើរទៅរកការចាញ់សង្គ្រាមរបស់លោកពូទីនអាចនឹងមាននៅចំពោះមុខលោកពូទីនផ្ទាល់តែម្ដង